បាទខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកញាតិលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាវត្តពណ៌ទឹកបិចដល់ល្បីនៅខេត្តឈៀងរៃត្រូវទឹកជំនន់ពលិចតិចទីប្រកាសបិទទ្វារផ្អាកមិនឲ្យមានការបន់ស្រន់ថ្មីៗនេះខេត្តឈៀងរៃប្រតិថៃ កំពុងតែទទួលរងការវាយប្រហារយ៉ាងខ្លាំងពីគ្រោះទឹកជំនន់ដែលប៉ះពាល់ដល់មនុស្សរាប់ពាន់គ្រួសារនិងធ្វើឲ្យមានការខូចខាតផ្ទះសម្បែងក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធជាច្រើនក្នុងនោះសូម្បីតែទីអារាមនៅក្នុងខេត្តជាច្រើន ក៏ត្រូវបានទឹកជំនន់ពលិចជាពិសេសវត្តមួយដល់ល្បីប្រចាំខេត្តគឺវត្តរងសួយធិនជាវត្តដែលគេស្គាល់ថាមានការលៀបពណ៌ទឹកបិចយ៉ាងស្អាតស្រស់នោះក៏គេចមិនរួចពីទឹកជំនន់នោះដែរពូលគឺបរិវេណត្រូវបានដណ្ដប់ដោយទឹកជំនន់ តាមព័ត៌មានបានឲ្យដឹងថាកម្រិតទឹកជំនន់ក៏កាន់តែកើនឡើងមិនឈប់ដែលធ្វើឲ្យមហាជនជាច្រើននាំគ្នាបារម្ភខ្លាចមានការប៉ះពាល់ខូចខាតទៅដល់វត្តខ្លាំងជាងនេះព្រោះទីនេះមិនត្រឹមតែជាអារាមនោះទេតែក៏ជាកន្លែងទេសចរដ៏ល្បីមួយប្រចាំខេត្តផងដែរតាមអាជ្ញាធរក្នុងតំបន់ បានដូចដឹងថាគណៈពេលនេះវត្តរយធានបានបិទទ្វារផ្អាកមិនឲ្យមានការទស្សនានិងការមកបន់ស្រន់អ្វីនៅក្នុងវត្តឡើយដោយសារវត្តបានហុំព័ទ្ធដោយទឹកបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា